សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីនោះដឹងបាត់ក្មេងស្រីស្រស់ស្អាតត្បៃពេញ Facebook ថ្ងៃនេះការពិតមានអាជីពជាតារាម៉ូដែលស្រីវ័យក្មេងថែមទាំងឈ្នះពានរង្វាន់ជាច្រើនទៀតថៃរូបភាពប៉ុន្មានសន្លឹកនិងវីដេអូក្មេងស្រីតូចច្រឡឹងដើរកាច់រៀងបង្ហាញមុខដូចមនុស្សធំបានធ្វើឲ្យសង្គម Facebook មានការភ្ញាក់ផ្អើលជាខ្លាំងព្រោះត្បិតតែជាក្មេងស្រីវ័យនៅតូចតែប្អូនបែរជាមានសមត្ថភាពដូចមនុស្សធំឯតម្រង់មុខនឹងការតបតែងខ្លួនឡើងគួរឲ្យស្រឡាញ់តែម្ដងជាក់ស្ដែងតាមរយៈព័ត៌មានដែលទទួលបានប្អូនស្រីមានគណនី Facebook ឈ្មោះពិតថាអូមុំប្រជាគិតមានអាយុត្រឹមតែ7ឆ្នាំប៉ុណ្ណោះថែមទាំងជាសមាជិកតារាបង្ហាញម៉ូដវ័យក្មេងប្រចាំក្លឹបបង្ហាញម៉ូដមួយនៅខេត្តឈៀងម៉ៃប្រទេសថៃផងដែរកាន់តែពិសេសប្អូនថែមទាំងបានឈ្នះពានរង្វាន់ជាច្រើនតាមរយៈកម្មវិធីបង្ហាញសមត្ថភាពសម្រាប់កុមារជាច្រើនទៀតផងតាមរយៈរូបភាពនិងសមត្ថភាពប្អូនស្រីបានធ្វើឲ្យគ្រប់គ្នាសម្ដែងក្តីកោតសរសើរជាខ្លាំងមិននឹកស្មានថាមានអាយុប៉ុណ្្នឹងសោះតែការលេងទឹកមុខនិងការដើរពិតជាស័ក្តិសមជាតារាអាជីពដូច្នេះសោះដែលអាចនិយាយបានថាថ្ងៃអនាគតប្អូនអាចនឹងហក់មកជាតារាសម្ដែងស្រីដ៏ល្បីឈ្មោះក៏ថាបានចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចា៎សូមអរគុណសម្រាប់ការតាមដានទស្សនាមុននឹងជម្រាបលាសូមចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា